Sancho ជាកីឡាករដាល់ផ្ទៃទៅកាន់ Manchester United អនជាទីបំផុតអឌិតខ្សែការពាររបស់ក្រុម Manchester United គឺ Paul Parker មានក្តីបារម្ភថាខ្សែប្រយុទ្ធមួយរូបអាចប្រជុំតំណ eng ការខ្លាចជាកីឡាករអនបំផុតដាល់ផ្ទៃចូលរួមជាមួយនឹងក្រុមបៃសាយក៏ហមខ្សែប្រយុទ្ធ Jordan Sancho បានផ្ទៃ កានទឹកដីអ៊ុលត្រាហ្វតពីក្រុមប៊ឺសេដតមិនកាលពីឆ្នាំ2021នៅក្នុងតម្លាយប្រមាណជា73លានផោនក៏ប៉ុន្តែកីឡាករវិញ22ឆ្នាំរូបនេះហាក់បីដូចជាបង្ហាញសមត្ថភាពពំប្រើបានល្អដោយអវ័យដែលគេធ្លាប់បានធ្វើនៅក្នុងប្រទេសអាលម៉ង់នោះទេដោយសារតែការលេងមិនបានល្អបានធ្វើឲ្យសាន់ឆូបានបងឱកាសនៅក្នុងការចូលរួមប្រតិការ FIFA World Cup 2022ដោយគ្រូបង្គោលក្រុមជម្រើសជាតិអង់គ្លេសលោក Gareth Southgate ពុំបានកោះហៅគេចូលរួមក្រុមនោះឡើយហើយអេឌីតខ្សែការពាររបស់ក្រុមបៃតងក៏ហមពលផាកាបានបង្ហាញក្តីបារម្ភថា តើក្រុម Manchester United ផ្ទុយគេ ਲੋ កបាននិយាយថានិយាយដោយស្មោះត្រង់ទៅចោលខ្ញុំមិនយល់ថាហេតុអ្វីបានជា Manchester United ចំណាយទឹកប្រាក់យ៉ាងច្រើនសម្រាប់កัปទ័នជ័យដិន Sancho គេមានបញ្ហាជាច្រើនព្រោះគេមិនមែនជាកីឡាករស្លាប់ដែលវ័យស្រកនោះទេគេទៀបបាល់ត្រឡប់ទៅក្រោយហើយមិនដែលប្រជែងជាមួយនឹងគូប្រកួតដោយផ្ទាល់នោះទេរបៀបដែលអ្នកលេងនៅអាល្លឺម៉ង់គឺពិតជាខុសគ្នាទាំងស្រុងជាមួយនឹង Premier League ហើយវាប្រហែលជាមើលទៅគេមិនសម្ racht បានល្អគ្រប់គ្រាន់ដើម្បីខ្លាចជាកីឡាករសំខាន់របស់ក្រុម Manchester United ឡើយ ប្រស្នបើក្រឡេកមើលទឹកប្រាក់ដែលក្លាប់បានចំណាយសម្រាប់គេគឺខ្ញុំអាចនិយាយបានថាគេអាចបញ្ចប់នៅក្នុងនាមជាកីឡាករដែលតែងចូលអនបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុម Manchester United Ronaldo ត្រូវបាន Manchester United កបាត់ចាត់នៅក្នុងបទសម្ភាសន៍មួយជាមួយនឹងលោក Per Mogen នៅក្នុង Talk TV ថ្មីថ្មីនេះ Cristiano Ronaldo បានទម្លាយអំពីភាពស្ងាត់ស្ងាត់របស់ខ្លួននៅក្រុម Manchester United កីឡាករសញ្ជាតិប៉ូទុយហ្គាល់រូបនេះបានថ្លែងថាលោក Eric Tahnak និងមនុស្សចំនួន2ទៅ3នាក់ វាចង់ឲ្យគេចែកចាញ់ពីក្រុមដោយរណាល់ដូបាននិយាយថាបានមិនត្រឹមតែគ្រូបង្វឹកលោករីតថានハតតែប៉ុណ្ណោះទេក៏ប៉ុន្តែមានមនុស្ស២ឬ៣នាក់ទៀតចង់ឲ្យខ្ញុំចែកចាញ់ផងដែរខ្ញុំមានអារម្មណ៍ថាត្រូវបានគេក្បត់មែនហើយខ្ញុំមានអារម្មណ៍ថាដូចជាត្រូវបានគេក្បត់ហើយអ្នកខ្លះគឺមិនចង់ឲ្យខ្ញុំមកទីនេះនោះទេមិនមែនតែនៅក្នុងឆ្នាំនេះនេះទេប៉ុលគឺកាលពីឆ្នាំមុនផងដែរខ្ញុំគិតថាអ្នកគ្រប់ត្រូលគួរតែដឹងកាប៉េតខ្ញុំចង់បានឲ្យដៃដែលល្អបំផុតសម្រាប់ក្លឹបនេះគឺជាមូលហេតុដែលខ្ញុំត្រឡប់មកកាន់ក្រុម Manchester United រិតទ <fiindro> ិនហាក់ថាខ្ញុំមិនមានការគោរពចំពោះលោករិតទិនហាក់ទេពីព្រោះគាត់ក៏មិនបានបញ្ជាការគោរពចំពោះខ្ញុំដូចគ្នាប្រសិនបើអ្នកមិនគោរពខ្ញុំទេខ្ញុំក៏មិនគោរពអ្នកដូចគ្នាគួរឲ្យដឹងផងដែរថាគ្រីស្ទៀណូរ៉ូណាល់ដូអាចនឹងត្រលប់ទៅក្រុម Manchester United ត្រាំខណៈកូរ៉ាខាំងមុខនេះបន្តពីមានបញ្ហាចម្រុងចម្រាស់ជាមួយនឹងក្លឹបក៏ដូចជាឋានៈដឹកនាំរបស់ក្លឹបជាបន្តបន្ទាប់ PSG ក៏បានចំណាប់អារម្មណ៍ខ្លាំងទៅលើស៊ុនហុងមីងផងដែរក្រុម PSG កំពុងពិចារណាជជួបជម្រើបន្តបន្ថែមនៅក្នុងដំណមិនប្រយុទ្ធស្របពេលដែលអនាគតរបស់លីអនែលមេស៊ីជាមួយនឹងក្លឹបហ្ហបៃដូចជាមានភាពមិនច្បាស់លាស់ស្របពេលដែលកិច្ចសន្យារបស់ខ្សែប្រយុទ្ធស៊ិនជេតអាសង់ទីននេះនឹងផុតសុពលភាពនេះដំណើរដដែលកាលនេះមេស៊ីមិននិយាយច្រើនទៅទេជជួបអនាគតរបស់ខ្លួនទាំងនៅក្នុងក្លឹបនិងក្រុមជម្រើសជាតិរហូតដល់ຈັດប្រន្តការ FIFA World Cup Club យកបារាំងក៏នៅតែមានបញ្ហាត្រូវបានរំផងដែរជជួបអនាគតរបស់ខ្សែប្រយុទ្ធ Kylian Mbappé ដែលមានដំណឹងលេចឮមកថាគេអាចនឹងចចេង តូបបញ្ជាក់កិច្ចដារាឆ្នាំរូបនេះបាន signé កុងត្រាជាមួយនឹងក្លឹបរហូតដល់ឆ្នាំ2025ទៅហើយក៏ដោយហើយបើយើងទៅតាមប្រពន្ធល National បានរីកាមមកថា PSG កំពុងពិចារណានៅក្នុងការផ្ទេខ្សែប្រយុទ្ធស៊ុនហុងមិញហើយប្រធានក្លឹប PSG គឺលោក Alkylayfi និងព្យាយាមនៅក្នុងការពិភាក្សាជាមួយនឹងស៊ុនអំឡុងពេលប្រតិការ FIFA World Cup ប្រពន្ធខាងលើក៏បានតិចផលថា Real Madrid កន្លងមកក៏មានការចាប់អារម្មណ៍ខ្សែប្រយុទ្ធសញ្ជាតិកូរ៉េខាងត្បូងក៏ប៉ុន្តែប្រធានក្លឹបលោក Florentino Perez បានបោះបង់ការចង់បានវិញក្រោយមិនឃើញមានថតថ្នាក់ Hotspur ស្នើតម្លៃ80 ប្លែនអឺរ៉ូសម្រាប់កាបទេកិឡាកោវី30ឆ្នាំរូបនេះ ក្រុមបាយុនម៉ានិចរំពឹងថាកីឡាករខ្លួននឹងលេចធ្លោនៅក្នុងព្រឹត្តិការណ៍ World Cup ចាម៉លមូសៃឡាបានបង្ហាញសមត្ថភាពដ៏គួរឲ្យចាប់អារម្មណ៍នៅក្រុមបាយុនម៉ានិចនេះរដូវកាលនេះដោយរកគ្រាប់បាល់បញ្ចូលទីនឹងអាស៊ីគ្រាប់បាល់សម្រាប់មិត្តរួមក្រុមដែលធ្វើឲ្យអ្នកຈັດការទូទៅលោក Julian Nelgsmann មានការពេញចិត្តពេញថ្លើមជាខ្លាំងអ្នកຈັດការទូទៅរបស់ក្រុមបាយុនម៉ានិចនេះក៏បាននិយាយខលសរសើរទៅលើមូសៃឡាចំពោះការលេងរបស់គេទលជាមួយនឹងក្រុមស្កាល់កាល់ពីចុងសប្តាហ៍កន្លងទៅហើយជាជាជាថាគេអាចបង្ហាញភាពលេចធ្លោនៅក្នុងការប្រកួតសម្រាប់ក្រុមជម្រើសជាតិអាល្លឺម៉ង់នៅក្នុងព្រឹត្តិការណ៍ FIFA World Cup នៅ កេសម៉ែនបានថ្លែងប្រាប់ទៅកានស្កាយស្ពតថាមូសៃឡាលែងបានយ៉ាងលេចខ្លួននៅក្នុងពាកកណ្ដាលដំបូងនៃរដូវកាលនេះសង្ឃឹមថាគេនឹងអាចលេងព្រឹត្តិការណ៍ World Cup នៅពាកកណ្ដាលទី2នៃរដូវកាលគេក៏កាន់តែធ្វើបានល្អប្រសើរគេពជាលេចធ្លោខាងຫນ້າដោយសារតែថូម៉ាស់មូលឺមមានបញ្ហារបួសភ ieck ច្រាននៅក្នុងរដូវកាលនេះមូសៃឡាទទួលបានឱកាសលេងចេះញឹកញាប់នៅក្នុងតំណែងរៀមច្បងរូបនេះឲ្យកីឡាករវេកម៉ែនរូបនេះបង្កើតឱកាសនឹងរោគក្របបាល់បញ្ចូលទីជាច្រានក្របដោយគេត្រាំ Headpoll <preachers> សំខាន់២ដែល Ramos មិនជាប់ចម្រើសជាតិ Sergio Ramos មិនទទួលបានការកោះហៅពីក្រុមបង្គោលក្រមបាល់ទាត់ចម្រើសជាតិគូជលអេស្ប៉ាញសម្រាប់ការប្រកួតព្រឹត្តិការណ៍ FIFA World Cup 2022នៅក្នុងប្រទេសកាតានោះទេតែទទួលតែជាគេបង្ហាញសមត្ថភាពល្អប្រសើរនៅក្នុងក្រុមបារាំងក៏ដោយយោងតាមប្រពន្ធពីសាស្ត្រព័ត៌មានស្ព័តបានបង្ហាញ Headpoll ធំធំ២ដែលធ្វើឲ្យខ្សែការពារវ័យ36ឆ្នាំរូបនេះមិនត្រូវបានបញ្ចូលឈ្មោះនៅក្នុងបញ្ជីកីឡាករទាំង26រូបសម្រាប់ការប្រកួតបាល់ទាត់ពិភពលោកនៅក្នុងខែវិច្ឆិកា Headpoll ទី1គឺជាការជាសះស្ប របស់ខ្សែការពារកាពីក្រុម Manchester City លពតេប្រសិនបើគេត្រឡប់មកកាន់ទីលានជ ூட் ពេលជាងនេះវាអាចជាឱកាសសម្រាប់ Ramos នៅក្នុងការទទួលបានកាកោហៅដោយលែកការបង្ហាញសមត្ថភាពដ៏ល្អរបស់កីឡាករ Gilaemon មកពីក្រុម Valencia បានធ្វើឲ្យគ្រូបង្គោលលោក Louis Eriké សម្រាប់ចាត់ដាក់បញ្ចូលឈ្មោះគេនៅក្នុងបញ្ជីជាមួយនឹងខ្សែការពារ Gundal Eriké សៀនិង Poteiras ទោះយ៉ាងណាក៏ដូចការបាត់បង់ដំណើររបស់ Sergio Ramos នៅក្នុងជម្រើសជាតិអាចមកពីកត្តាធម្មបំផុតមួយនេះខ្សែការពារ Gundal រូបនេះបានប្រាប់ទៅកាន់គ្រូបង្គោលលោក Louis Eriké ថាគេអាចជាស័ក្តិស្បៃពីរបូសដើម្បីចូលរួមការប្រកួតទលជាមួយនឹងកូសាវូនៅក្នុងឆ្នាំ2021ដែលរំពឹងថានឹងអាចចូលលេងបានបន្តមកគេត្រឡប់ទៅរៀលマ ட் រីតជាមួយនឹងបញ្ហារបូសឲ្យខកខានការប្រកួតជាច្រើនសប្តាហ៍ពីរទីលានប្រកួតដែលធ្វើឲ្យល្វីសអេរីកេមានអារម្មណ៍ខឹងសម្បាយ៉ាងខ្លាំងហ َيْ គេនឹងថាអាចជាមូលហេតុដែលក្រុមបង្វឹកក្រុមនេះលែងផ្ដាល់ទំនុកចិត្តដល់រូបគេនៅក្នុងក្រុមជម្រើសជាតិតតទៀត លីហ្គាណឹងត្រូវកាត់បន្ថយប្រាក់ខែបើសិនជាបន្តកងត្រាជាមួយម៉ែនយូយ៍យើងទៅតាមរបាយការណ៍ចុងក្រោយបានបញ្ជាក់ថាតារាឆ្នើមរបស់ក្រុមបៃតងក្រហម Manchester United ម្នាក់អាចនឹងត្រូវបានកាត់បន្ថយប្រាក់ឈ្នួលរបស់គេប្រហែលជា100ពាន់ផោនក្នុងមួយសប្តាហ៍ប្រសិនបើគេចោោះហត្ថលេខាថ្មីដើម្បីបន្តស្ការស្ណ្ឋ័យជាមួយនឹងទឹកដី Old Trafford ជាបន្តទៀតជាក់ស្តែងកីឡាករម្នាក់នោះគឺ David De Gea ខណៈដែលកងត្រាបច្ចុប្បន្នរបស់គេនឹងត្រូវផុតកំណត់នាដំណាច់ឆ្នាំនេះហើយចាំពេលដែលมีการអាងថាគ្រូបង្វឹកលោក Erik ten Hag បីដូចជាកំពុងស្វែងរកជំរើសនាចាំទីតាំង មកកាន់ក្រុមរបស់គាត់ផងដែរហើយយ៉ាងណាមិញយើងទៅតាមសារព័ត៌មាន Delistar បានបញ្ជាក់ឯដឹងថា Digue អាចនឹងត្រូវកាត់បន្ថយប្រាក់ឈ្នួលយ៉ាងច្រើនមួយប្រ cent បើគេមានបំណងស្នើនៅជាមួយនឹងក្លឹបជាបន្តទៀតព្រោះថាឋានៈដឹកនាំរបស់ក្រុម Man U มันមានចន្ទិៈនៅក្នុងការប្រលជួនកង់ตราថ្មីជាមួយនឹងប្រាក់ឈ្នួលបច្ចុប្បន្នរបស់គេឡាយគួរបញ្ជាក់ផងថា Digue ត្រូវបានគេនិយាយថាបច្ចុប្បន្នអាចរកប្រាក់ចំណូលបានរហូតដល់ទៅ375,000ផុននៅក្នុងមួយសប្តាហ៍ដែលចំនួននេះបានធ្វើឲ្យគេខ្លាចជាអ្នករកបានប្រាក់ចំណូលខ្ពស់បំផុតទីពីរនៅក្នុងក្លឹបបន្ទាប់ពី Cristiano Ronaldo យ៉ាងណាស់ក៏ដោយអ្នកចាំទីដែលពុះពេញទៅដោយបទពិសោធន៍រូបនេះត្រូវបានគេយល់ថាវិលប្រូមកាត់បន្ថយប្រាក់ខែគេប្រហែលជា100ពាន់ផោននៅក្នុងមួយសប្តាហ៍ដើម្បីអាចបន្តស្នៈនៅជាមួយក្រុម Man U ជាបន្តទៀត Gennacho ធ្វើបានល្អអាចធ្វើឲ្យកីឡាករម្នាក់ត្រូវការចិញ្ចែង Elit Centro Gennacho បានបង្ហាញសមត្ថភាពលេចធ្លោនៅក្នុងក្រុម Tottenham របស់ក្រុម Manchester United នៅក្នុងរដូវកាល2022-2023នេះបន្ទាប់ពីបង្ហាញសមត្ថភាពយ៉ាងល្អនៅក្នុងការប្រកួតជ័យជំនះ3-0ដែលលើកក្រុមសេរីសកល2ខែតុលាកន្លងទៅកីឡាករសញ្ជាតិអសង់ទីនរូបនេះរកគ្របាល់ដំងសម្រាប់ក្រុមបៃសាច់ក្រហមនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុម Real Sociedad 1-0ហើយបន្ទាប់ពីបង្ហាញខ្លួនពេញមួយប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League ដែរបារាជ័យក្រុមអ្វីជាង របក្រមអស្ឋានវិឡាកាលពីពេលកន្លងទៅតារាវ័យ18ឆ្នាំរូបនេះបានរួមចំណែកបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសម្រាប់ក្របទី2នៅក្នុងជ័យជំនះ ដែលលើកក្រុមដាដែលពីទស្សនង4នៃពេលរង្វាន់លីកខាប់កន្លងទៅស្របពេលការប្រកួតរបស់ក្រុមនៅក្នុងទ្វីបអឺរ៉ុបមុនការប្រកួតព្រឹត្តិការណ៍ World Cup ជលមកដល់ Genesio ក៏បានរកគ្រាប់បាល់បានមួយគ្រាប់ទៀតហើយក្រុម Manchester United ដែលជាគ្រាប់បាល់ជ័យជម្នះទៅលើក្រុម Fulham ពីទស្សនង1អ្នកគាំទ្រក៏គង់តែពេញចិត្តចំពោះសមត្ថភាពរបស់ Genesio ចាស់តែបន្តហើយវាក៏អាចជាដំណឹងមិនល្អសម្រាប់កីឡាករ Anthony Elanga ផងដែរខ្សែប្រយុទ្ធស្លាបរូបនេះបានបង្ហាញសមត្ថភាពលេចធ្លោនៅក្រុម Manchester United ក្រោមការដឹកនាំរបស់ Eddit Kru បង្គោលស្ដីទីលោក រាជរនិចការពីកម្រិតការមុនក៏ប៉ុន្តែគេហៈបីដូចជាពុំសូវទទួលបានឱកាសនោះទេសម្រាប់ការដឹកនាំក្រុមគ្រូបង្វឹកសញ្ជាតិហូឡង់អេរីតិនហាក់បន្ទាប់ពីរលកក្របាល់២ក្របដំងក្នុងក្នុងក្របខ័ណ្ឌប្រេមលីកនឹងទទួលបានឱកាសបង្ហាញខ្លួនសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិស៊ុយអែតអេលីងការទទួលបានឱកាសបង្ហាញខ្លួនក្នុងជម្រើសដំងរបស់ក្រុមម៉ែនយូបានត្រឹមតែ5លើកតែប៉ុណ្ណោះក្នុងរដូវកាលនេះបញ្ជូនបាល់ជ័យជំនះពីទុននៅមួយទៅលើក្រុមលីវើពូលគឺជាការរួមចំណែកបង្កើតក្របបាល់តែមួយគត់របស់គាត់នៅក្នុងរដូវកាលនេះហើយលេងបានត្រឹមតែមួយប្រកួតតែប៉ុណ្ណោះនៅក្នុងជម្រើសដំង ក្នុងក្របខ័ណ្ឌព្រីមលីកកាល២ខែកញ្ញាកន្លងទៅនៅពេលចាប់បានរដូវកាលក្រោយមានក្ដីលំពឹងថាមេនយូអាចនឹងមានខ្សែប្រយុទ្ធគੁੰដាល់ថ្មីមួយរូបទៀតដោយសន្មតថាគ្រីស្ទ ியான ូរណាល់ដូនឹងត្រឡប់ចាកចេញដែលមានលិខិតបិសាចក្រុមនៅតែត្រូវការកម្លាំងបំបន្ថែមទៀតដើម្បីជួយនៅក្នុងតំបន់ប្រយុទ្ធប្រសិនបើអេនតូនីម៉ាឆែលបន្តមានបញ្ហារបួសជិបបន្តទៀតម៉ាកូរ៉ាហ្វតនឹងលេងយ៉ាងទៀងទាត់នៅក្នុងតំបន់ប្រយុទ្ធស្លាបខាងឆ្វេងខណៈដែលអេនតូនីលេងនៅក្នុងស្លាបខាងស្ដាំមានលិខិតជូដិនសាន់ឆេនិងហ្គេណាឆូត្រូវការព្យាយាមនៅក្នុងការដណ្ដើមកម្លាំងលេងនៅក្នុងក្រុមរបស់ រិទ្ធិនហាគហើយអេលីងការកន្តេពិបាកទទួលបានឱកាសលេងជើងរដូវកាលនេះទៅទៀតជាលទ្ធផលគេត្រូវសម្លឹងមើលឱកាសចាស់ចេញអាចជាការលេងនៅក្នុងក្លឹបដតីក្រមលេខានខ្ចីជើងដើម្បីអាចបន្តលំនឹងអាជីពរបស់ខ្លួនអោយកន្តេល្អប្រសើរឡើងដោយយកកម្ពុរតាមកីឡាករមួយចំនួនរបស់ក្រមចំណែកអេកសេកាពីស្លាប់ឆ្វេងអេលីតេឡេសបានសម្រេចចិត្តទៅចូលរួមជាមួយនឹងក្រមសើវិឡាក្រមលេខានខ្ចីជើងអំឡុងទីផ្សារដែលដូចកីឡាកររដូវក្តៅកំពុងទៅដើម្បីទទួលបាននទីលេងជាលទ្ធផលគេ FIFA World Cup នៅក្នុងប្រទេសកាតា James Gardner បង្ហាញសមត្ថភាពបានល្អសម្រាប់ក្រុម Nottingham Forest ដែលនាំឲ្យពួកគេប្រម៉ូតមកកាន់ប្រមលីកខណេដាល់ Amad Diallo កំពុងអភិវឌ្ឍសមត្ថភាពនៅក្រុម Sunderland ដូចនេះ Elinga ត្រូវតែគិតគូរឲ្យបានមុតចត់ដើម្បីធ្វើយ៉ាងណាឲ្យอาชีพរបស់គេមានភាពរីចចម្រើន lang វែង